ម្ចាស់រថយន្តទំនើបចូលរួមព្រឹត្តិការណ៍កម្បុល 3000ផ្ដាច់ញាតាក់ទាញទេសចរឲ្យកាន់តែច្រើនមកកម្ពុជា The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ ប្រជាពលរដ្ឋដែលជាម្ចាស់រថយន្តទំនើបទំនើបចូលរួមព្រឹត្តិការណ៍កម្បុល 3000 បានផ្ដាច់ញាធ្វើឲ្យព្រឹត្តិការណ៍នេះទាក់ទាញដល់ទេសចរនិងវិស័យទេសចរនៅខេត្តសៀមរាបកាន់តែច្រើនថែមទៀត ស្របពេលថ្ងៃនេះ ព្រឹត្តិការណ៍កម្បុល 3000 បានឈានចូលដល់ថ្ងៃទី 2 បណ្ដាប្រជាពលរដ្ឋកម្ពុជាដែលជាម្ចាស់រថយន្តទំនើបទំនើបបានបន្តចូលរួមជាមួយសមាជិកកម្បុល មកពីអឺរ៉ុបដើម្បីធ្វើដំណើរឆ្ពោះទៅកាន់ខេត្តសៀមរាប ក្នុងនោះម្ចាស់រថយន្តទំនើបទំនើបបានប្រាប់សារព័ត៌មានឲ្យដឹងនៅថ្ងៃទី 16 ខែកញ្ញាឆ្នាំ 2024 នេះថាក្នុងនាមអ្នកចូលរួមក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះពិតជាមានក្តីសប្បាយរីករាយនិងសាទរទៅលើការរៀបចំរបស់កម្បុល 3000 សហការជាមួយក្រុមហ៊ុនជីបម៉ុងរួមទាំងក្រុមកិច្ចសម្របសម្រួលរបស់ក្រសួងទេសចរទើបធ្វើឲ្យព្រឹត្តិការណ៍ក្នុងថ្ងៃទី 1 ម្សិលមិញនេះប្រព្រឹត្តទៅដោយរលូន និងមានការចូលរួមយ៉ាងច្រើនកុះករពីសំណាក់ប្រជាពលរដ្ឋ ប្រជាពលរដ្ឋជាម្ចាស់រថយន្តបានបញ្ជាក់ថាដំណើរទៅកាន់ខេត្តសៀមរាបពិតជាមានសារៈសំខាន់និងជាគោលបំណងធំបំផុតគឺដើម្បីរំលឹកនិងលើកស្ទួយវិស័យទេសចររបស់ប្រទេសកម្ពុជាទៅកាន់អន្តរជាតិតាមរយៈការជួបរបស់អ្នកល្បីល្បាញលំដាប់ពិភពលោករួមជាមួយរថយន្តប្រណិតៗជាច្រើនគ្រឿង សូមជម្រាបថាព្រឹត្តិការណ៍កម្បុល 3000ធ្វើឡើងនៅកម្ពុជាឆ្នាំនេះគឺក្នុងគោលបំណងធំៗចំនួន4គឺយុទ្ធនាការផ្សព្វផ្សាយវិស័យទេសចរនៅកម្ពុជាយុទ្ធនាការសប្បុរសធម៌រៃអង្គាសថវិកាជួយដល់មន្ទីរពេទ្យកុមារនៅខេត្តសៀមរាបទី 3ការបើកឱកាសរវាងអ្នកវិនិយោគទុនឯកជនបរទេសនិងនៅក្នុងស្រុកបានជួបគ្នានិងកាន់តែពិសេសនោះគឺការបង្កើតកំណត់ត្រាពិភពលោកគីណេសដោយចតរថយន្តទំនើបៗ ច្រើនបំផុតនៅតំបន់បេតិកភណ្ឌនៅមុខប្រាសាទអង្គរវត្ត KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា